្ញុំសូមតរឿងនៅកំពង់ឆ្នាំងបាទតកតងជាមួយនឹងវត្ថុបរាណចំនួន8គ្រឿងដែលត្រូវបានគេយកផ្ញើនៅលោកនាយកសាលាភូមិក្ដុលត្រូវបានសមាជិកដកហូតវត្ថុបរាណចំនួន8គ្រឿងត្រូវបានសមាជិកដកហូតពីលោកនាយកសាលាបឋមសិក្សាម្នាក់នៅក្នុងភូមិក្ដុលឃុំក្រាំងស្គីស្រុកទឹកផុសបាទក្រោយពីមានបរិសុទ្ធម្នាក់បានយកមកផ្ញើទុកហើយការដកហូតវត្ថុបុរាណនេះគឺបានធ្វើឡើងនៅវេលាម៉ោង 11:30 នាទីនៅថ្ងៃទី12ខែតុលាឆ្នាំ2014នៅចំណុចផ្ទះរបស់លោកនាយកសាលាក្នុងភូមិឃុំកាត់ហាត់ខាងលើតែម្ដងបាទលោកប្រវត្តិដែលជាស្នងការនគរបាលខេត្តកំពង់ឆ្នាំងបានឲ្យដឹងថាក្រោយពីទទួលបានព័ត៌មានពីនគរបាលប៉ុស្តិ៍ក្រាំងស្គីលោកបានបញ្ជាមន្ត្រីជំនាញទៅបាទគឺសំទោសបាននៅក្នុងការិយាល័យនគរបាលព្រហ្មទណ្ឌកម្រិតធ្ងន់ខេត្តបានចុះទៅធ្វើការស្រាវជ្រាវករណីខាងលើនេះកាលពីថ្ងៃទី7ខែតុលាឆ្នាំ2014មានបុរសម្នាក់ឈ្មោះសសាលីអាយុ70ឆ្នាំរស់នៅក្នុងភូមិសម្បូរខណ្ឌដង្កោក្រុងភ្នំពេញបានយកវត្ថុបុរាណចំនួន8គ្រឿងយកមកផ្ញើលោកសយកៅនាយកសាលានៃអនុវិទ្យាល័យក្ដុលរស់នៅក្នុងភូមិក្ដុលក្រុមបាននៅក្នុងឃុំកាំងស្គីស្រុកទឹកផុសក្រោយពីមានការសង្ស័យមន្ត្រីនគរបាលមូលដ្ឋានក៏បានរាយការណ៍មកថ្នាក់លើជាបន្ទាន់ទើបឈានទៅដល់ការដកហូតវត្ថុបុរាណខាងលើនោះក្រោយពីមានការណែនាំអប់រំរបស់សមាជិកលោកសយកៅបានព្រមប្រគល់វត្ថុបរាណទាំង8គ្រឿងនៅវេលាម៉ោង 11:30 នាទីនាថ្ងៃទី12ខែតុលាឆ្នាំ2014ឲ្យសមាជិកជំនាញដឹកយកមករក្សាទុកនៅស្នងការដ្ឋាននគរបាលខេត្តនៅព្រឹកថ្ងៃទី13ខែតុលាឆ្នាំ2014នេះលោកស្នងការបានអញ្ជើញលោកស្រីអនុប្រធានមន្ទីរវប្បធម៌និងវិចិត្រសិល្បៈនៃមន្ត្រីនៅក្នុងមន្ទីរមកពិនិត្យមើលវត្ថុបុរាណទាំងនោះរួមមានរូបបាទព្រះពុទ្ធនិងរូបទេវរូបធំតូចចំនួន5គ្រឿងពូថៅបុរាណ1គ្រឿងកំបិតបុរាណ1គ្រឿងនិងបាលាំង1គ្រឿងទៀតផងក្រោយពីពិនិត្យរួចមន្ត្រីបាទសារៈមន្ទីរក៏បានបាទសន្និដ្ឋានឲ្យដឹងថាវត្ថុបុរាណទាំងនោះដែលគេសង្ស័យថាជាវត្ថុបុរាណដែលមានអាយុកាលជាយូរឆ្នាំមានចំនួន4គ្រឿងក្នុងនោះមានរូបព្រះបាទគឺព្រះសិវៈបាទព្រះសិវៈឬព្រះអេសូមួយអង្គរូបព្រះវិស្ណុឬទេវរូបពណ៌ខ្មៅមួយអង្គពូថៅមួយនិងព្រះខណ្ឌបុរាណមួយផងដែរដោយឡែករូបព្រះសិអាមេត្រីរូបព្រះបាទបាទព្រះភិនិព្រះបរិមាករនិងបលាំងថ្មកែវគឺជាវត្ថុដែលគេទើបតែឆ្លាក់ថ្មីថ្មីនៅក្នុងបច្ចុប្បន្ននេះការសន្និដ្ឋានខាងលើនេះគ្រាន់តែជាការសន្និដ្ឋានបណ្ដោះអាសន្នតែប៉ុណ្ណោះបើចង់ដឹងច្បាស់លុះត្រាតែបាទបញ្ជូនទៅធ្វើការត្រួតពិនិត្យស្រាវជ្រាវនៅក្រសួងវប្បធម៌ដែលមានជំនាញខាងបុរាណវិទ្យាវត្ថុបុរាណទាំងអស់នេះបានរក្សាទុកនៅស្នងការនគរបាលខេត្តដើម្បីសុំយោបល់ទៅថ្នាក់លើនិងលោកអភិបាលខេត្តធ្វើការសម្រេច
បាទនេះគឺជាការដកហូតនៅវត្ថុបុរាណដែលយើងមានសិតតែវត្ថុថាយើងមិនធ្លាប់បានឃើញទេសម្រាប់មួយចំនួនធំនោះសម្រាប់ខ្ញុំដូចជាប្រខណ្ឌដូចជាអីហ្នឹងធ្លាប់តែលឺទេតែថាឲ្យបានឃើញដូចជាក្នុងរូបភាពនេះដូចមិនដែលបានឃើញទេបាទបាទបាទអញ្ចឹងក៏មិនថាតែលោកចន្ទរាទេបាទគឺសម្រាប់ខ្ញុំបាទហ្នឹងក៏ដូចគ្នាបាទតែឃើញណាស់នៅរបស់ដើមបុរាណអញ្ចឹងណាបាទលោកតារាបាទអញ្ចឹងពីបញ្ហាក៏ដូចជាមូលហេតុដើមឡើយនោះគឺវាពាក់ព័ន្ធទៅនឹងកណ្ដីអ្វីខ្លះនោះគឺយើងមិនដឹងឡើយទេបាទជាការជួញដូរមួយក៏រឿងអ្វីផ្សេងគឺខាងសមត្ថកិច្ចក៏កំពុងធ្វើការស្រាវជ្រាវណាបាទព្រោះថាការប៉ັດគាត់បានប្រាប់ឲ្យថាមានឈ្មោះដូចជាមានបាទលោកតាម្នាក់បាទអាយុដូចជា70ឆ្នាំហើយបាទគឺលោកតាបាទសសាលីបាទតែគាត់នោះនៅខាងភូមិសម្បូរបាទខាងខណ្ឌអង្គរនៃទីភ្នំពេញគឺគាត់បានយកទៅផ្ញើបាទជាមួយនឹងលោកនាយកសាលានេះបាទនៃអនុនាយកសាលានៃអនុវិទ្យាល័យបាទកដុលបាទរស់នៅក្នុងភូមិកដុលហើយក៏បានបញ្ជាក់ដែរថាបាទវត្ថុតាងនេះគឺគាត់ថាមិនបានថាមិនមែនជារបស់ផ្ទាល់ខ្លួនគាត់ទេបាទអញ្ចឹងនៅពេលដែលសមត្ថកិច្ចបាទស៊ើបដឹងបាទពីបញ្ហាហ្នឹងសមត្ថកិច្ចក៏បានមកចុះទៅដល់ផ្ទះរបស់លោកថានាយកសាលាតែម្ដងហើយក៏បានធ្វើការមិនមានថាការខត់ខ្លួននៅមួយក៏បាទធ្វើទៅតាមបាទច្បាប់អីទេក៏ថានិយាយបាទបញ្យលបាទណែនាំពីបញ្ហាហ្នឹងបាទទៅបើលោកបាទនាយកសាលាហ្នឹងបាទគឺលោកអសយសយកែវហ្នឹងក៏បានព្រមបាទប្រគល់នៅវត្ថុបុរាណនេះបាទជូនទៅឲ្យខាងសមត្ថកិច្ចដើម្បីខាងសមត្ថកិច្ចបាទធ្វើការថាស្រាវជ្រាវក៏ដូចជាពិនិត្យមើលបាទនឹងសុំយោបល់ពីថ្នាក់លើបាទដើម្បីថាតើគួរធ្វើយ៉ាងណាបញ្ជូនទៅខាងណាខាងណីនោះគឺសម្រាប់បាទទៅលើថ្នាក់ដឹកនាំខេត្តបាទបាទហើយលោកសេរាខ្ញុំឃើញវត្ថុបុរាណទាំងអស់នេះដូចមានអារម្មណ៍ថាដូចថាមានអារម្មណ៍ថារបស់នេះវាសំខាន់តែម្ដងណាបាទព្រោះហើយខ្ញុំព្រួយបារម្ភសម្រាប់រូបភាពបាទគឺដូចជាប្រខណ្ឌនេះគឺដាក់ប្រវេសហ្នឹងប្រវេសនឹងជ្រុងតុកហើយបើធ្លាក់មកតែបន្តិចមិនបាក់ណាលោកធីរាបាទហើយនេះជាបាទគឺរបស់ដែលកម្រនឹងបានជួបណាស់ហើយទោះបីជាមិនបានត្រួតពិនិត្យទេសូម្បីតែយើងឃើញជាមួយនៅរូបភាពដូចជាប្រខណ្ឌហើយដូចជាវថាវិញហ្នឹងគឺដឹងតែរយៈកាលយូរអង្វែងហើយបាទយើងមើលទៅផលភាកហើយយើងមើលទៅការរចនាជាក្បាច់ជាអីណាបាទបាទបាទអញ្ចឹងអរគុណបាទបងប្អូនមកទស្សនាជនហើយបន្តទីនេះបាទខ្ញុំនឹងលើកយករឿងមួយទៀតបាទនៅខាងខេត្តសៀមរាបវិញម្ដងបាទសមត្ថកិច្ចចរាចរណ៍ខេត្តសៀមរាបបាទកត់តែពីការផាកពិន័យម៉ូតូអត់កញ្ចក់និងអត់ពាក់